លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងរៀបចំកិច្ចប្រជុំជាមួយភាគីពាក់ព័ន្ធស្ដីពីលទ្ធផលនៃការត្រួតពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024នៅព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងបានបើកកិច្ចប្រជុំជាមួយភាគីពាក់ព័ន្ធស្ដីពីលទ្ធផលនៃការត្រួតពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024ដែលប្រព្រឹត្តទៅក្រោមអធិបតីភាពលោកយ៉ឹមផែនអភិបាលរងខេត្តស្ទឹងត្រែងតំណាងឯកឧត្តមអភិបាលខេត្តស្ទឹងត្រែងនិងលោកហុងកុងប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងនិងសមាជិកសមាជិកាលោកស្រីអង្គភាពពពាន់ព្រមទាំងតំណាងគណៈបកនយោបាយជាច្រើនផងដែរមានប្រសាសន៍បើកក្នុងកិច្ចប្រជុំលោកហុងកុងប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងបានមានប្រសាសន៍ថាការរៀបចំការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតគឺជាដំណើរការនៃការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតតាមគោលការណ៍ប្រព័ន្ធបញ្ជីបោះឆ្នោតអចិន្ត្រៃយ៍ដោយដែលកោជោបធ្លាប់ធ្វើជារៀងរាល់ឆ្នាំស្របតាមច្បាប់ស្ដីពីការបោះឆ្នោតជាធរមានដើម្បីធានាឲ្យបញ្ជីបោះឆ្នោតតមានគុណភាពខ្ពស់មានភាពពេញលេញត្រឹមត្រូវនិងមានបច្ចុប្បន្នភាពដោយធានាបាននូវការសម្ងាត់សន្តិសុខនិងសុវត្ថិភាពទិន្នន័យអត្តសញ្ញាណរបស់អ្នកបោះឆ្នោតលោកបានបញ្ជាក់ថាការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតតាមឃុំសង្កាត់នឹងចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024លោកហុងកុងបានបញ្ជាក់ទៀតថាការបិទផ្សាយបញ្ជីបោះឆ្នោតមានគោលបំណងដើម្បីឲ្យប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2023មកពិនិត្យនិងផ្ទៀងផ្ទាត់ឈ្មោះនិងទិន្នន័យរបស់ខ្លួនឡើងវិញប្រសិនបើទិន្នន័យក្នុងបញ្ជីបោះឆ្នោតមិនត្រឹមត្រូវតាមទិន្នន័យក្នុងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពសម័យខ្លួនអាចស្នើសុំកែតម្រូវជាមួយក្រុមចុះឈ្មោះបោះឆ្នោតតតាមឃុំសង្កាត់ដែលខ្លួនកំពុងរស់នៅក្នុងអំឡុងពេលពិនិត្យបញ្ជីឈ្មោះនឹងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024លោកប្រធានលេខាធិការដ្ឋានមានប្រសាសន៍បន្តថាការស្រង់ស្ថិតិប្រជាពលរដ្ឋមានគោលបំណងស្រង់ចំនួនប្រជាពលរដ្ឋរួមដែលមានសិទ្ធិបោះឆ្នោតអ្នកមិនទាន់បានចុះឈ្មោះបោះឆ្នោតអ្នកទើបគ្រប់អាយុចុះឈ្មោះបោះឆ្នោតនិងអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតដើម្បីធ្វើជាមូលដ្ឋានក្នុងការកំណត់ចំនួននិងទីតាំងការិយាល័យបោះឆ្នោតនិងការិយាល័យចុះឈ្មោះបោះឆ្នោតមានប្រសាសន៍ក្នុងឱកាសនោះដែរលោកយឹមផែនអភិបាលរងខេត្តនិងជាតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមអភិបាលខេត្តស្ទឹងត្រែងបានថ្លែងអំណរគុណគណៈកម្មាធិការរៀបចំការបោះឆ្នោតខេត្តស្ទឹងត្រែងក្នុងដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតក៏ដូចជាការផ្សព្វផ្សាយជាមួយភាគីពាក់ព័ន្ធស្ដីពីការបិទផ្សាយបញ្ជីបោះឆ្នោតដំបូងប្រព្រឹត្តទៅកន្លងមកបានដោយរលូនត្រឹមត្រូវនិងដំណាលភាពដោយក្នុងនោះលោកអភិបាលរងខេត្តបានបញ្ជាក់បន្តថាភាពជោគជ័យទាំងអស់នេះក៏មានការចូលរួមយ៉ាងផុសផុលពីគណៈបកនយោបាយកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទសមាគមនិងអាជ្ញាធរទាំងអស់ដែលបានអនុវត្តតាមបទបញ្ជានិងនីតិវិធីរបស់កោជោប